有人， តែបើគ្មានទឹកទុកមិនតិចឡើយ Nice. ជំរាបសួរបងប្អូនទាំងអស់គ្នាបាទឥឡូវនេះយើងទៅមើលបងប្អូនយើងគាត់បូមបៀបងប្អូនបាទហើយបងបងគាត់កំពុងតែរៀបចំបាទឥឡូវនេះសកម្មភាពបាទត្រីក្រាញ់ត្រីតូចតូចបាទយើងចាប់បានគឺអ្នកកំដររោងហែហែបងប្អូនបាទ កំដរវេទិកាបាទឥឡូវនេះគឺចាប់បានត្រោះមួយបងប្អូនបាទឥឡូវរុំជាមួយនឹងផុកបាទដាក់ដុតម្ដងបងប្អូន ហើយចែករំលែកសកម្មភាពសប្បាយសប្បាយនេះទៅកាន់បងប្អូនយើងនៅកូរ៉េនៅថៃនៅនៅណាក៏ដោយបងប្អូនបាទឲ្យតែកើតចេញពីស្រុកស្រែកូនកសិករឯងប្រកាសជាធ្លាប់ឆ្លងកាត់នៅទស្សនភាពបែបនេះហើយបងប្អូនបាទអញ្ចឹងស្គាល់អារម្មណ៍បែបនេះគឺចាប់បានត្រីថ្មីថ្មីយើងដុតទឹកត្រី7ទុំអូយមានឲ្យយរុសបែបណាបងប្អូន សម័យមើលឲ្យផ្ញើជូនវីដេអូនេះទៅបងប្អូនទាំងអស់គ្នាបាទខែនេះខែសម្រកអូយត្រីច្រើនណាស់បងប្អូនបាទឥឡូវនេះគឺអាណាឆ្អិនយកអានឹងចេញមកមុនគេបងប្អូនហើយនេះសកម្មភាពបាទមានអ្នកផ្លុំមានអ្នកចាក់ប្រេងកាតបងប្អូនអើយសប្បាយមាំមកបងប្អូនបាទអញ្ចឹងចែកម្លែកវីដេអូនេះទៅបងប្អូនយើងនៅភ្នំពេញទាំងអស់គ្នាផងបាទ មើលកុំមក stress ពេកមើលចុះមកស្រុកស្រែបធូរអារម្មណ៍ម្ដងម្កាលមកបាទបាទឥឡូវនេះដល់វគ្គក្តៅឈួលហើយបងប្អូនអឺសប្បាយមកបាទបាទក្តៅមែនទេណាបាទម្នាក់ម្នាក់ ទឹកភ្នែកបងហូរហូរមិន មុខនឹងចុះចាប់ត្រីបានអត់ទេបាទហើយបៀបូមហើយអាណាធំធំយកមកប្រឡែងវាមុនបាទអាតូចតូចចាំគិតទៀត អញ្ចឹងចែកម្លែកបងប្អូនទាំងអស់គ្នាបាទនេះសមិទ្ធផលចុងក្រោយបងប្អូនបាទអឺសមិទ្ធផលចុងក្រោយគឺនៅសល់តែឆ្អឹងឯងបាទ នៅគ្នាតេះតេះបាទហើយយើងអស់អាធំធំយើងចាប់ផ្ដើមចុះប្រមូលអាតូចតូចបាទទុកសម្រាប់ឲ្យម្ចាស់បៀហ្នឹងគាត់យកលក់ហេឡូរួចថ្លៃមួយសុតខ្លះបាទ បាទអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាបាទវីដេអូខ្លីទេបាទខ្ញុំកាត់នេះគឺសង្ខេបទេ3នាទីបាទចែកម្លែកបងប្អូនទេបើគ្រប់ត្របាទជួយ like ជួយ follow ផងបាទអរគុណច្រើន។